ករណីវិជ្ជមានវីរុស COVID-19 ថ្មីចំនួន3នាក់នៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2020នៅក្នុងនោះក៏មានទារកអាយុ7ខែម្នាក់ផងដែរបើយោងតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលបានបញ្ជាក់ថាស្ត្រីជនជាតិខ្មែរអាយុ64ឆ្នាំដែលមានអាសយដ្ឋានស្នាក់នៅសង្កាត់ទួលទំពូង1ខណ្ឌចំការមូនរាជធានីភ្នំពេញត្រូវជាម្ដាយអ្នកជំងឺស្ត្រីអាយុ36ឆ្នាំដែលមានស្វាមីជាអនុប្រធាននាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលទ្ធផលធ្វើការវិភាគវត្ថុសំណាក់ទៅលើស្ត្រីខាងលើដែលផ្ដល់ដោយវិទ្យាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានកូវីដ-19ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់សម្រាប់ឲ្យព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតស្ត្រីជនជាតិខ្មែរអាយុ25ឆ្នាំនិងទារកប្រុសជនជាតិខ្មែរអាយុ7ខែដែលមានអាសយដ្ឋានស្នាក់នៅខណ្ឌច្បារអំពើរាជធានីភ្នំពេញលទ្ធផលធ្វើការវិភាគវត្ថុសំណាក់របស់បុគ្គលទាំងពីរខាងលើដែលផ្ដល់ដោយវិទ្យាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានកូវីដ-19ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតគូបញ្ជាក់ផងដែរថានៅថ្ងៃទី30ខែវិច្ឆិកា2020មានករណីវិជ្ជមានកូវីដថ្មីចំនួន3នាក់និងមានអ្នកជាសះស្បើយចំនួន3នាក់ផងដែរ